الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا وسيئات أعمالنا من يهد الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدًا عبده ورسوله وخليله صلى الله عليه وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد فيا عباد الله اتقوا الله اتقوا الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم بنفسي بتقوى الله عز وجل فقد فاز المتقون بنا مسلم تقح جتي سرلان جو يكار خلاج الله سبحانه وتعالى نكرب تي كنلاي تقح ننفيل ولي تقح روكا كار خلاج الله سبحانه وتعالىគឺត្រូវតែរក្សានៅក្នុងចិត្តជាប្រចាំមិនអាចមានពេលវេលាណាមួយដែលច្បាប់អនុគ្រោះឲ្យដោយមិនឲ្យខ្លាចអល់ឡោះជាម្ចាស់នោះឡើយពីព្រោះអល់ឡោះសុបហានតាឡាទ្រង់ជាអ្នកដែលឃ្លាំមើលនៅរាល់កិច្ចការនិងការគិតរបស់បណ្ដាខ្ញុំរបស់អល់ឡោះទាំងអស់គឺគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈទាំងអស់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ពេលវេលាចេះតែរំកិលទៅមុខហើយវារំកិលយ៉ាងលឿនដែលយើងនឹកស្មានមិនដល់ដូច្នេះហើយបានជាសាសនាវិទូអ៊ីស្លាមឲ្យតម្លៃសម្រាប់ពេលវេលានេះគឺមានសារៈសំខាន់ណាស់នៅក្នុងការរស់នៅរបស់យើងគ្រប់រូបពីព្រោះពេលណាដែលយើងនៅមានជីវិតយើងមានឱកាសសម្រាប់ធ្វើអំពើល្អទុយទៅវិញប្រសិនបើពេលណាដែលអល់ឡោះបានកំណត់មកហើយដល់ពេលវេលាដែលអល់ឡោះឲ្យវិលទៅវិញហើយអ្នកនោះគ្មានឱកាសសម្រាប់ធ្វើអំពើល្អដូចទៀតទេដូច្នេះហើយបានជាតម្លៃនៃពេលវេលានេះវាគឺជាតម្លៃដែលមិនអាចកាត់ថ្លៃបានដែលមនុស្សក៏មិនអាចរកទិញបានហើយមនុស្សក៏មិនអាចវិនិច្ឆ័យទៅលើពេលវេលាបានដែរប្រសិនបើពួកគេមិនព្រមទាញយកផលចំណេញអំពីពេលវេលានៃការរស់នៅនៅលើផែនដីនេះទេនោះយើងនឹងទាំងអស់គ្នាហើយថាពេលវេលាដែលកន្លងផុតទៅវានឹងមិនអាចវិលថយក្រោយវិញបានទេវាមិនអាចវិលថយក្រោយវិញបានទេដូច្នេះប្រសិនបើថ្ងៃនេះឬថ្ងៃណាមួយដែលយើងមិនបានធ្វើអំពើល្អបែរទៅជាធ្វើប្រហែសឲ្យពេលវេលានៃការធ្វើអំពើល្អនោះកន្លងផុតយើងមិនអាចជួបពេលវេលានោះសម្រាប់ធ្វើអំពើល្អនោះបានទៀតឡើយសាសនាវិទូអ៊ីស្លាមបានចាត់ទុកពេលវេលាគឺជាទ្រព្យដើមនៃដើមទុនសម្រាប់ការរកស៊ីអញ្ចឹងមានន័យថាប្រសិនបើយើងនៅមានពេលយើងមានឱកាសសម្រាប់វិញ្ញាផលចំណេញបានតែប្រសិនបើយើងធ្វើប្រហែសហើយមានន័យថាយើងពិតជាខាតនៅទ្រព្យសម្បត្តិនោះហើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃសាឡាំក៏ដូចជាអល់ឡោះហ៊ូសុបហានតាឡាបានរំលឹកដូចច្រើនចំណុចដែរអំពីភាពបរាជ័យរបស់មនុស្សនៅលើទុនយ៉ាងនេះដោយសារតែពួកគេបានប្រើប្រាស់ពេលវេលាទៅលើការលេងសើចឬក៏ទៅលើការធ្វេសប្រហែសមិនយកចិត្តទុកដាក់មិនឲ្យតម្លៃទៅលើពេលវេលាអ្នកខ្លះបានប្រើប្រាស់ពេលវេលាសម្រាប់តែរឿងសប្បាយនៅលើទុនយ៉ានេះហើយអ្នកខ្លះបានប្រើពេលវេលាសម្រាប់តែការបង្កបាបកម្មនៅទុនយ៉ានេះដូចជាប្រើពេលវេលាសម្រាប់និយាយដើមគ្នាអ្នកខ្លះប្រើពេលវេលាសម្រាប់មូលបង្កាច់អ៊ីស្លាមគ្នាឯងអ្នកខ្លះប្រើពេលវេលាដើម្បីបង្កជំនួសរវាងអ៊ីស្លាមនិងអ៊ីស្លាមនោះហើយជាអ្នកដែលខាតបង់ក្នុងការប្រើពេលវេលានៅលើទុនយ៉ានេះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ិវសល្លាំបានប្រាប់យើងទាំងអស់គ្នាអំពីភាពបរាជ័យរបស់មនុស្សទៅលើពីរចំណុចសំខាន់នាវីបានមានប្រសាសន៍ថាអ្នកវតានីមកបូនុនហ្វីហ៊ីមាកាធីរុមីនានាសអស្សហតុវ៉ាល់ហ្វារ៉កមានន័យថាអ្នកម៉ាត់ពីរយ៉ាងដែលមនុស្សតែងតែខាតបង់ដោយសារគាត់ខ្វះការពិចារណានិងមិនទាញយកពេលវេលាដ៏ល្អនោះសម្រាប់ជោគជ័យរបស់គាត់
ទី1គឺអសិហាគឺសុខភាពកាលណាគាត់នៅមានសុខភាពល្អគាត់ភ្លេចគិតអ្វីដែលត្រូវធ្វើស្វេះប្រហែសហើយពេលណាដែលគាត់អល់ហ្វារ៉ោពេលដែលគាត់ទំនេរគាត់បែរទៅជាមិនព្រមយកចិត្តទៅដាក់ចំពោះបញ្ហាអ៊ីបាដាតចំពោះបញ្ហាដែលជាកាតព្វកិច្ចរបស់គាត់អញ្ចឹងពីចំណុចនេះដែលធ្វើឲ្យមនុស្សខាតបង់ច្រើនណាស់រហូតដល់អ្នកខ្លះនៅក្មេងមិនទ្រាំធ្វើអ៊ីបាដាតចង់ចាស់ទៅចង់ទៅធ្វើអ៊ីបាដាតវាហួសពេលវាមិនអាចធ្វើនៅដូចក្នុងពេលដែលយើងនៅក្មេងបានទេដូច្នេះហើយបានជានបីរំលឹកចំណុចនេះថាទីចំណុចនេះហើយដែលមនុស្សតែងតែខាតបង់នៅលើទុនយ៉ានេះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់សារៈសំខាន់នៃពេលវេលាមិនមែនតែត្រឹមនៅលើទុនយ៉ានេះទេដល់ថ្ងៃអាខិរ៉ាត់អល់ឡោះស៊ូមុនគេគឺរឿងខ្ជិះខ្ជីនៅពេលវេលានេះឯងដូច្នេះប្រសិនបើបុគ្គលណាខ្ជិះខ្ជីនៅពេលវេលាដែលអល់ឡោះទុកជីវិតឲ្យគាត់នៅលើទុនយ៉ានេះហើយនៅថ្ងៃអាខិរ៉ាត់គាត់នឹងមិនអាចឆ្លើយរួចនៅសំណួរដែលអល់ឡោះនឹងសួរអំពីការដែលប្រើប្រាស់ពេលវេលានៅលើទុនយ៉ានេះរ៉ាស៊ូលុលឡោះអ៊ីសាសឡាមត្រូវបានគេសួរនៅបានរំលឹកនៅក្នុងប្រសាសន៍របស់លោកមួយថាលាតាស៊ូលូកដមាអាប់ឌិនយោមលគីយ៉ាមតិហតាយុសអលអានអ៊ុមរីហ៊ីហ្វីម៉ាអ្វណះរ៉ាស៊ូលុលឡោះអ៊ីសាសឡាមអាឡៃវ៉ាសឡាមបានរំលឹកថាមនុស្សគ្រប់រូបនឹងមិនទាន់រំកិលខ្លួនចេញពីកន្លែងដែលត្រូវសាកសួរចេញពីកន្លែងកាត់សេចក្តីទេលុះត្រានៅថ្ងៃគិយាម៉ាត់លុះត្រាតែត្រូវបានគេសួរអំពីជីវិតរបស់គាត់ចំណុចទី1សួរអំពីជីវិតរបស់គាត់ថាតើគាត់បានប្រើប្រាស់ពេលវេលានៃជីវិតដែលអល់ឡោះឲ្យគាត់នៅរស់លើផែនដីនេះទៅលើអ្វីខ្លះមានន័យថាតើពេលវេលាដែលគាត់បានរស់នៅលើទុនយ៉ានេះឬក៏ដូចជាទង្វើដែលគាត់បានធ្វើនៅក្នុងពេលដែលអល់ឡោះទុកជីវិតរបស់គាត់តើគាត់បានធ្វើអ្វីខ្លះអតាគាត់ប្រើប្រាស់ពេលវេលារបស់គាត់នេះតើរវល់ទៅលើរឿងអីអញ្ចឹងនេះគឺជាចំណុចទី1ដែលអល់ឡោះនឹងឲ្យមឡាយកាត់សួរគ្រប់គ្នាទាំងអស់ដូច្នេះសូមពុំមួយអ៊ីស្លាមត្រៀមមកហើយនៅអ្វីដែលអល់ឡោះនឹងសួរហើយយើងនឹងឆ្លើយដោយស្រួលប្រសិនបើយើងបានបំពេញកាតព្វកិច្ចទៅតាមពេលវេលាដែលអល់ឡោះជាម្ចាស់បានកំណត់មកនោះហើយដែលជាចម្លើយនៅពេលនោះអញ្ចឹងប្រសិនបើយើងប្រើពេលវេលានៃអាយុជីវិតដែលអល់ឡោះទុកឲ្យយើងអ្នកខ្លះបាន70ឆ្នាំអ្នកខ្លះបាន80ឆ្នាំហើយបែរទៅជាមិនខ្វល់នឹងអ្វីសោះនោះហើយជាការលំបាកក្នុងការឆ្លើយនៅពេលដែលអល់ឡោះជាម្ចាស់សួរដោយតែលើកឡើងខាងដើមអ្នកខ្លះប្រើពេលវេលាមួយថ្ងៃរបស់គាត់ឬមួយខែរបស់គាត់ដើម្បីតែរឿងទុនយ៉ាភ្លេចគិតពីថ្ងៃអាខិរ័តដែលខ្លួននឹងត្រូវប្រឈមហើយវាជាពេលវេលាអមតៈដូច្នេះសូមរំលឹកចំណុចទី1នៅក្នុងប្រសាសន៍របស់នប៊ីយើងនេះគឺសូមឲ្យយើងពុំមួយអ៊ីស្លាមយកចិត្តទុកដាក់ចំពោះបញ្ហានេះព្រោះដំណើរទៅមុខរបស់យើងលឿនហើយថ្ងៃមុនយើងទើបតែបញ្ចប់នៃការបួសខែរ៉ម៉ាដនឥឡូវខែរ៉ម៉ាដននឹងឈានមកដល់ក្នុងពេលប្រហែលសប្តាហ៍ខាងមុខនេះនោះហើយជាពេលវេលាដែលលឿនអ្នកខ្លះក៏បានពោលពាក្យថាពេលវេលាលឿនណាស់ពេលវេលាលឿនណាស់នេះហើយគឺជាជីវិតរបស់យើងដើរទៅមុខលឿនដូចនេះដែរដូចនេះដែរចំណុចទី2នប៊ីបានបញ្ជាក់ថាវ៉ាអានអាមេវ៉ាអានអ៊ីលមីហ៊ី في ما فعل فيه ហើយចំណុចទី2គឺអល់ឡោះនឹងសួរអំពីអ៊ីលមូរបស់គាត់ដែលគាត់បានរៀនចេះដឹងនៅលើទុនយ៉ានេះសួរថាតើគាត់យកអ៊ីលមូរបស់គាត់នឹងទៅប្រើលើអ្វីខ្លះម្ចាស់នឹងសួរថាតើពួកគេរៀនមកនេះរៀនក្នុងន័យយកអ៊ីលមូនេះទៅប្រើប្រាស់លើផ្លូវតអាចពអល់ឡោះឬក៏រៀនមកដើម្បីមោទនភាពដើម្បីមិនមានគេថាមិនមានសិ្វាត់អ៊ីខ្លាសចំពោះអល់ឡោះស៊ុបហានអាគីមចាទីអញ្ចឹងអ្នកកាន់តែចេះគឺអ្នកដែលត្រូវប្រឈមកាន់តែច្រើនដូច្នេះមិនមែនមានន័យថាអ្នកកាន់តែចេះជាអ្នកដែលរួចខ្លួនទេប្រសិនបើគាត់ធ្វើខុសពីអ្វីដែលជាបទបញ្ជារបស់អល់ឡោះទៅតាមអ៊ីលមូដែលគាត់មានហើយបែរទៅជាធ្វើខុសពាក្យថាធ្វើខុសពីអ៊ីលមូដែលខ្លួនរៀនដល់ពិតប្រកបនេះទី1គឺគាត់អត់ស្មោះត្រង់រៀនដើម្បីផ្សេងផ្សេងគ្នារៀនដើម្បីឲ្យគេកោតសរសើរឲ្យគេលើកតម្កើងនោះហើយជាអ្នកដែលត្រូវប្រឈមមុខចំពោះអល់ឡោះជាម្ចាស់ហើយដូច្នេះដែរអ្នកខ្លះរៀនចេះដឹងការពិតហើយតែមិននាំអ្នកនិយាយពីរឿងពិតទេឬក៏តកំគំត្រូអាខុសអានោះហើយក៏អល់ឡោះជាម្ចាស់នឹងសួរដែរពីព្រោះអ៊ីលមូរបស់អល់ឡោះមិនខុសទេអញ្ចឹងបើសិនជាអ្នករៀនពិតប្រកបហើយហើយបែរទៅជាគំត្រូនៅអ្វីដែលមិនមាននៅក្នុងសុណ្ណះរបស់នប៊ីសាសឡាមនោះអ្នកត្រូវត្រៀមខ្លួនឆ្លើយនៅអ្វីដែលអល់ឡោះជាម្ចាស់នឹងសួរព្រោះអល់ឡោះមិនបានឲ្យអ្នកដែលចេះដឹងហើយប្រព្រឹត្តខុសបំពានទៅលើច្បាប់របស់អល់ឡោះជាម្ចាស់ជាដាច់ខាត
ដូច្នេះយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានចំណេះដឹងទោះបីតិចក្តីច្រើនក្តីត្រូវរក្សានៅចំណេះដឹងពិតប្រាកដពោលគឺបង្ហាញអិលមូដែលពិតប្រាកដហើយក៏គាំទ្រទៅលើអិលមូដែលពិតប្រាកដសូមគាំទ្រទៅលើទង្វើដែលខុសឆ្គងទោះបីជាយើងដឹងថាអិលមូមិនដូចអ្វីដែលទង្វើមនុស្សខុសក៏ដោយគឺយើងមិនគប្បីប្រើអិលមូគាំទ្រមនុស្សដើម្បីប្រយោជន៍ទុនយ៉ាងនោះទេចំណុចទី3នបីយើងមូហាម៉ាត់សាឡាមបានរំលឹកថាខ្ញុំរបស់អល់ឡោះនឹងត្រូវអល់ឡោះស៊ូអំពីអានម៉ាវ៉ាអានម៉ាលីហ៊មិនអៃណកតសបហូវ៉ាហ្វីម៉ាអំហ្វកាមានន័យថាចំណុចទី3នេះគឺតកតងនឹងទ្រព្យសម្បត្តិរបស់បុគ្គលម្នាក់ម្នាក់ថាតើទ្រព្យសម្បត្តិរបស់គាត់បានមកពីប្រភពណាប្រភពហាឡលឬក៏ប្រភពហារ៉ាំឬក៏បានមកពីការកេងប្រវ័ញ្ចគេឬបានមកពីការសម្លុតគេឬប្រកាសផ្សេងផ្សេងដែលមិនស្របទៅតាមច្បាប់សូមរងចាំឆ្លើយចោះពីព្រោះអ្នកសបាយនៅទុនយ៉ានិងទ្រព្យសម្បត្តិរបស់អ្នកដតីពីការកឹបកេងប្រវ័ញ្ចសម្លុតដល់នេះសម្លុតដល់នោះយកលុយបើធ្វើបាបដល់នេះធ្វើបាបដល់នោះធ្វើម៉េចឲ្យបានលុយថ្ងៃក្រោយអល់ឡោះមិនទុកឲ្យអ្នកប្រព្រឹត្តសាឡាមនេះរួចខ្លួនទេចឹងអល់ឡោះនឹងសួរបន្តមកវ៉ាហ្វីម៉ាអំហ្វកចឹងបើលុយដែលបានមកហើយបើលុយដែលបានមកពីហាឡលតើអ្នកប្រើទៅវិញទៅចំប្រកាសហាឡលឬក៏អត់ចឹងប្រភពលុយរបស់មនុស្សមាន2មួយពីប្រកាសហារ៉ាំអានឹងទោះបីអ្នកប្រើទៅលើប្រកាសអីក៏នៅតែហារ៉ាំដែរมันបានផលទេផ្ទុយទៅវិញប្រសិនបើប្រភពលុយនេះបានមកពីប្រកាសហាឡលហើយអ្នកប្រើទៅវិញបើស្របទៅតាមប្រកាសហាឡលអ្នកទទួលបានកុសលផលបុណ្យពីអល់ឡោះហើយប្រសិនបើអ្នកប្រើទៅលើប្រកាសហារ៉ាំអ្នកកាន់តែទុសាមួយទៀតព្រោះរីស្គីរបស់អល់ឡោះអល់ឡោះផ្ដល់ឲ្យហើយហើយបើទៅជាអ្នកប្រើលើផ្លូវខុសរងចាំឆ្លើយនឹងអល់ឡោះហ៊ូស៊ុបហានតាឡាចាស់អ្នកខ្លះបានរីស្គីមកផ្លេចគិតអំពីផលបុណ្យដែលខ្លួនត្រូវសាងដើម្បីជីវិតរបស់ខ្លួននៅអមតៈនៅថ្ងៃកិយាម៉ាត់បើទៅជាប្រើទៅលើប្រកាសហារ៉ាំអ្នកខ្លះបានលុយបានកាក់មកទៅត្រូវគ្រឿងសង្វឹងអ្នកខ្លះសែបគប់ប្រកាសហារ៉ាំនោះគឺជាលុយដែលគ្មានមនុស្សអាចទេចឹងអល់ឡោះនឹងសួរគឺមានអ្នកណាមួយអាចរួចផុតអំពីសំណួរនេះឡើយចំណុចទី4ដែលយើងបានរំលឹកថាអល់ឡោះថាអល់ឡោះនឹងសួរគ្រប់ខ្ញុំបំរើទាំងអស់វ៉ាអានយីស្មីហ៊ីមានន័យថាអល់ឡោះនឹងសួរអំពីសិហាសុខភាពដល់អល់ឡោះជាម្ចាស់បានផ្ដល់ឲ្យសុខភាពក៏ល្អនេះទោះបីជារយៈពេលនេះផ្ដល់សុខភាពនឹងប្រមាណឆ្នាំក៏ដោយតើអ្នកបានធ្វើអ្វីខ្លះអល់ឡោះនឹងសួរដូច្នេះពេលដែលយើងសុខភាពល្អកម្លាំងមាំមួនតើកតបកិច្ចសម្រាប់យ៉ាងបួសហ្សាកាតឬប្រការអ៊ីបាដាតផ្សេងផ្សេងតើយើងបានបំពេញហើយឬនៅជាពិសេសអ៊ីបាដាតបួសនេះឯងមិនមែនមានន័យថាដល់ថ្ងៃបួសជាថ្ងៃដែលត្រូវឈឺក្រពះទេ11ថ្ងៃអត់ចេះឈឺក្រពះទេដល់តែមួយខែបួសចាប់ផ្ដើមយកអង្គរមករកមិសិទ្ធយកអង្គរទៅជប៉ុនចេញអង្គរឲ្យដើម្បីរួចខ្លួនបួសអត់ទេចឹងបើសិនជាអ្នកឈឺក្រពះពិតប្រាកដបួសមិនបានរងចាំពេលណាដែលសុខភាពល្អត្រូវបួសបើបួសមិនបានចាំគិតជាក្រោយមិនមែនមានន័យថាមិនទាន់ចូលដល់ខែបួសផងចាប់ផ្ដើមយកអង្គរដើរចែកចាយគេថាលិនជាឈឺក្រពះ11ខែអត់ដែលល្អឬឈឺក្រពះទេដល់តែចិត្តដល់ខែបួសល្អឬឈឺក្រពះអល់ឡោះដឹងចឹងនេះគឺជាពេលវេលាដែលអល់ឡោះនឹងសួរអ្នកទាំងអស់គ្នាអ្នកសប្បាយរីករាយនៅអ្វីដែលពេលដែលគេកំពុងតែបួសយើងសប្បាយរីករាយនៅការហូបចុកដោយសារយើងខ្ជិលយើងច្រអូសហើយចង់បានប៉ះឡាពីអល់ឡោះមិនអាចរួចខ្លួនបានទេចឹងអល់ឡោះនឹងសួរតើតើនៅបញ្ហាអាយីស្មីគឺអាយសិហាហ្វីម៉ាអប្លាអល់ឡោះជាម្ចាស់បានមិនសួរទៀតថាពេលដែលអ្នកឯងនៅពីសុខភាពរឹងមាំតើអ្នកឯងបានធ្វើអ្វីខ្លះហើយពេលដែលអ្នកឯងនៅមានសុខភាពរឹងមាំតើអ្នកឯងបានសម្រេចយ៉ាងគ្រប់គ្រាន់ទេបានបួសគ្រប់គ្រាន់ទេអានេះគឺអល់ឡោះនឹងសួរទាំងអស់អ្នកខ្លះមកជីវិតមិនបានមួយឆ្នាំផងហើយក្នុងពេលដែលមានប៉ុនតម្រៃបួសអត់បានហើយវាទៅជាក្មេងឬក៏ទៅជាអ្នកដែលចាស់វ័យចំណាស់ដើរកោងខ្នងជាអ្នកដែលបួសដល់អាយុវជនបែរទៅជាអ្នកដែលស្រាយបួសជួបរិយអ្នកខ្លះក៏ប្រតិហារ៉ាំទៅទៀតអ្នកខ្លះកាន់នំកាន់អីដើរស៊ឺហូបពេញភូមិបើឈឺគេទៀតក៏មានដែរសូមសប្បាយនៅទុនយ៉ាតែកុំភ្លេចទង្វើរបស់អ្នកគឺត្រូវបានអល់ឡោះសួរទាំងអស់គ្នាវាមិនគប្បីយើងជាអ្នកដែលមានកម្លាំងខ្លាំងខ្លានៅពេលដែលសុខភាពល្អនៅពេលដែលជាអាយុនៅជាយុវជនបែរទៅជាអត់បួសដល់អាចាស់កោងខ្នងអ្នកខ្លះមាននឹងថ្មីផងក៏គាត់ប្រឹងបួសដែរពួកដោយសារនេះជាកាតព្វកិច្ចរបស់គាត់ដូច្នេះសូមពួកមួយអ៊ីស្លាមគិតឲ្យបានវែងឆ្ងាយព្រោះប្រការទាំងអស់នេះអ្នកណាធ្វើអ្នកនឹងបានប៉ុន្តែវាមិនគប្បីបណ្ដែតបណ្ដោយខ្លួនក្នុងពេលដែលទទួលនៅបានអនិច្ចមាត់ពីអល់ឡោះសុភហានតាឡាដល់ពេញលេញទាំងរីស្គីទាំងសុខភាពល្អទាំងនៅក្មេងហើយបែរទៅជាមិនស្គាល់អ្វីជាកាតព្វកិច្ចរបស់ខ្លួននោះវាមិនគប្បីទេ
បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់រ៉ាស៊ូលុលឡោះសល្លាឡាហ៍អាឡៃហ៊ីវសាឡាមបានរំលឹកប្រាប់យើងនៅហាឌីសមួយទៀតអំពីបញ្ហានៃការទាញយកផលចំណេញអំពីពេលវេលានៅពេលដែលយើងអាចធ្វើបានយើងត្រូវតែធ្វើរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាអ៊ីរ៉ាតានីមខំសិនកបលខំសិនមានន័យថាចូលពួកអ្នកទាំងអស់គ្នាទាញយកផលចំណេញពី5ចំណុចមុនពេលដែល5ចំណុចទៀតវាមកដល់មានន័យថាអា5ចំណុចហ្នឹងគឺជាចំណុចដែលយើងអាចធ្វើទៅបានដល់អា5ទៀតមកដល់គឺយើងមិនអាចធ្វើបាននោះទេទី1នប៊ីបានបញ្ជាក់ថាសាបាបកកបលហារមីកានៅពេលដែលអ្នកមានអាយុនៅយុជាយុវវ័យមុនពេលដែលវ័យចំណាស់ចូលមកដល់អញ្ចឹងនៅពេលដែលយុវវ័យនេះហើយជាពេលវេលាដែលយើងអាចធ្វើអ៊ីបាដាតបានយ៉ាងពេញលេញព្រោះយើងក៏មានសុខភាពល្អមានកម្លាំងខ្លាំងក្លាពលកម្មផ្សេងផ្សេងកម្លាំងបានទាំងអស់ដល់តែពេលចូលវ័យចំណាស់មកដល់ដើរស្ទើរតែលើកជើងមិនរួចទៅហើយហើយចាំយើងថាងលិនចង់ធ្វើអ៊ីបាដាតណាវាជាពេលវេលាដែលត្រូវហួសហើយអញ្ចឹងសូមទាញយកពេលវេលានៅពេលដែលយើងនៅក្មេងមុនពេលដែលវ័យចំណាស់មកដល់ចំណុចទី2នប៊ីថាវសិហតកកបលសកមីកានៅពេលដែលអ្នកមានសុខភាពល្អត្រូវទាញយកផលចំណេញឲ្យបានច្រើនមុនពេលដែលការឈឺស្កាត់ឈានចូលមកដល់ចឹងកាលណាឈឺមកដល់ហើយគឺចប់ហើយវាលំបាកណាស់ទោះបីយើងចង់ធ្វើក៏ធ្វើអត់បានដែរទី3វរីណាកកបលហ្វករីកានៅពេលដែលអ្នកមានបានមុនពេលដែលភាពក្រខ្សត់ឈានមកដល់នៅពេលដែលយើងមានបានយើងមានលុយកាក់ដែលជារីស្គីពីអល់ឡោះហ៊ុសុបហានតាឡាសូមគិតគូរឲ្យហើយធ្វើយរិយាធ្វើឲ្យហើយចង់ធ្វើល្អធ្វើឲ្យហើយទៅចង់ធ្វើហាជីទៅធ្វើហាជីឲ្យហើយទៅកុំដល់ពេលអស់លុយបានស្ដាយថាក្រហើយឡើងធ្វើវិញចុះកាលនៅមានហេតុអីបានជាដៃមិនធ្វើអញ្ចឹងនេះក៏ជាចំណុចដែលអល់ឡោះជាម្ចាស់នឹងសួរដែរមិនមែនមាននៅសង្ហាតែលើទុនយ៉ាផ្លិចធ្វើអ៊ីបាដាតអ្នកខ្លះចំណាយទៅលើទុនយ៉ារាប់លានប៉ុន្តែមកធ្វើអ៊ីបាដាតសូម្បីតែចូលរួមក្នុងការធ្វើម៉ាស៊ីតឬក៏ធ្វើអ៊ីបាដាតតូចតាចមួយហាក់បីដូចជាតឹងអូអាស័យម្ចាស់ចុងអានេះរឿងរបស់គាត់ទេប៉ុន្តែវាជាការខាតបង់មានមនុស្សប្រមាណអ្នកហើយនៅពេលដែលខ្លួនមានសបោហោហីគិតតែរឿងទុនយ៉ាដល់ពេលគាត់ក្រកថាចង់ធ្វើប៉ះឡើណាចង់យ៉ាងម៉េចព្រោះអល់ឡោះដកយករីស្គីទៅវិញព្រោះអ្នកបានវីគ្នើនៅអ្វីដល់អល់ឡោះជាម្ចាស់បានផ្ដល់ឲ្យចំណុចទី3ចំណុចទី4វ៉ាហ្វារ៉កអកាកបលាសូកលីកានប៊ីថានៅពេលដែលអ្នកទំនេរប្រឹងប្រែងធ្វើកុំឲ្យពេលដែលវារវល់មកដល់ធ្វើអត់តែទេយើងឃើញអ្នកខ្លះនៅពេលទំនេរពីការងារម៉ោងសម្រាប់យ៉ាងហ្វារ៉ឌូសម្រាប់យ៉ាងអីក៏អត់មកបរិយាកាសទេដល់ពេលរវល់លន់តោមកាទេពួកលន់រវល់ចាំពេលទំនេរយើងមិនមកផងចាំពេលរវល់រឿងអីមកកានេះគឺសំណួរយើងដាក់ខ្លួនឯងដាក់ទៅលើខ្លួនឯងម្នាក់ម្នាក់ដើម្បីអីដើម្បីយើងដឹងថាខ្លួនខុសឬក៏អល់ឡោះជាម្ចាស់ទុកពេលវេលាយើងនឹងខុសគឺយើងជាអ្នកខុសដល់ខ្លួនឯងចុងមកចប់នប៊ីបាផ្ដាយផ្ដាំតាវ៉ាហៃយ៉ាតកបបលម៉ោទីកាមានន័យថាចូលអ្នកទាញយកផលចំណេញនៅពេលដែលអ្នករស់រៀនមានជីវិតមុនសេចក្តីស្លាប់ឈានមកដល់កាលណាស្លាប់ហើយសូមបីតតវ៉ាមួយវិនាទីកន្លះវិនាទីក៏អល់ឲ្យទុកដែរគេសែងយុទ្ធកពុះហើយពេលវេលានោះហើយមនុស្សមិនមានឱកាសទៅដាច់ខាតអញ្ចឹងបើយើងនៅរស់ជាងោជាងោនេះដែលនៅមានសុខភាពល្អនេះគិតគូរបញ្ហានេះកុំចាំអ្នកណាចាក់គូតធ្វើព្រោះនេះជាកថាកិច្ចរបស់យើងដល់តែពេលស្លាប់ក៏គ្មានអ្នកណាមួយទុកយើងដែរអស់រឿង2ម៉ោង3ម៉ោងដល់ចូលដល់ក្នុងដីបាទពេលនឹងហើយជាពេលវេលាដែលមនុស្សស្ដាយក្រោយហើយកុំសង្ឃឹមថាចាំអ្នកលើធ្វើឲ្យយើងអត់ទេបើយើងជាអ្នកដែលមានភារកិច្ចមិនធ្វើខ្លួនឯងចាំអ្នកណាជួយចុះយើងមើលមើលទឹកចិត្តអ្នកណាខាងលើគេជួយយើងយ៉ាងម៉េចបើសិនជាយើងខ្លួនឯងដែលជាកាតព្វកិច្ចរបស់យើងយើងអត់ធ្វើផងអញ្ចឹងយើងធ្វើសិនទៅអ្វីដែលជាកាតព្វកិច្ចរបស់យើងយើងមានដើមទុនសិនទៅដល់អ្នកលើជួយមិនជួយជារឿងរបស់គាត់ពួកយើងមានហើយមានតែពឹងខ្លួនឯងមុនពឹងអ្នកដទៃហើយបើសិនជាយើងនៅតែពឹងអ្នកដតីឲ្យខ្លួនឯងឲ្យធ្វើឲ្យអ្នកណាអ្នកណាជួយយើងបានព្រោះយើងមានកាតព្វកិច្ចរៀងៗខ្លួនបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងមើលទស្សនៈរបស់អ៊ុលាម៉ាអ៊ីស្លាមក៏ដូចជាសាហាបនប៊ីក្រៅពីអ្វីដែលនប៊ីបានលើកឡើងអំពីសារៈសំខាន់នៃពេលវេលាដូចជាមីសអឺអ៊ីប្នុមៃសអូររ៉ាឌីយ៉ាឡោះអានអ៊ីប្នុមៃសអូរគាត់បាននិយាយថាម៉ានាឌីមទូអាឡាឆៃអ៊ីនណាឌីណាដាមីអាឡាយោមីនហ្គារ៉ាបាទីឆាំស៊ូSamsuhu naqasa fihi ajli wa lam yazdad fihi amali Ibn Mas'ud ke Abdullah Ibn Mas'ud kat ban nigei tha khnyom khmien vipadak sarai leu avai muay chieng vipadak sarai dae thngai lech hai hai ajal robos khnyom ke kan ta Allah kat bathoy mien ni ta ayu bo lom kana thngai lech ke Allah kat ayu bo yeung thoy hai hai khnyom mien vipadak sarai chieng khmien vipadak sarai na chieng ning te p
េលដែលថ្ងៃលិចអាយ៉ាល់របស់ខ្ញុំកាន់តែថយហើយខ្ញុំអាម៉ាល់របស់ខ្ញុំវាអត់កើនអីសោះមានតែអាប៉ះឡើអត់កើនតែអាពេលវេលានៃជីវិតនោះវានៅសោះໃດគាត់ថាគ្មានវិបណិសារីណាជាងនេះទេនេះជាសម្ដីរបស់សាហាបតជាអលុសុរកាអ្នកដែលសង្ឃឹមនឹងសុរកាច្រើនបំផុតបើប្រៀបធៀបជាមួយនឹងយើងនៅពេលបច្ចុប្បន្នហើយគាត់ថាចាកាលណាថ្ងៃលិចអាម៉ាល់វាអត់កើនតែអាយុគាត់ថយនេះគាត់ស្ដាយបំផុតស្ដាយណាស់ព្រោះពេលវេលាវាទៅមុខយ៉ាដូចគ្នាដែរអ៊ីប៊ុនអ៊ូម៉ាត់គាត់បាននិយាយហើយថាអ៊ីសាអាំសៃតាហ្វាឡាតាន់តារីសបាបើសិនជាពេលណាដែលអល់ឡោះទុកជីវិតរបស់យើងដល់ពេលល្ងាចណាកុំរងចាំចាំព្រលឹមឡើងចាំធ្វើធ្វើទៅអាណាជាកាតព្វកិច្ចរបស់យើងវ៉ៃសាអុសបាតាហ្វាឡាតាន់តារីលម៉ាសាហើយប្រសិនបើអល់ឡោះទុកជីវិតរបស់យើងដល់ពេលសបួរហ្វាឡាតាន់តារីលម៉ាសាអ្នកកុំរងចាំចាំចាំល្ងាចចាំធ្វើសិននេះគឺបង្ហាញយ៉ាងពិតប្រាកដថាពេលវេលាណាដែលអល់ឡោះទុកឲ្យដល់ត្រឹមណាត្រូវតែប្រឹងប្រែងធ្វើទៅថ្ងៃមានអ្នកខ្លះគាត់លើកឡើងថាលិនដល់ក្មេងណាទៅអាយុ20ជាងគេកុំឲ្យសម្រេចយ៉ាងសិនចាំអាយុ30ជាងឬក៏ចាំហើយជីហើយចាំមកសម្រេចយ៉ាងតើច្បាប់បានចែកដូចនេះសម្រាប់យើងទេអត់ទេព្រោះឥឡូវនេះមិនមែនចាស់បានស្លាប់ទេក្មេងក៏ស្លាប់ដែរអ្នកខ្លះមិនទាន់ឃើញព្រៃថ្ងៃផងក៏ស្លាប់ដែរហើយចុះបើយើងស្លាប់ពេលនេះបើតែនៅក្នុងខ្លួនធ្វើម៉េចនេះហើយជាវិបត្តិកុំយកទ្រឹស្ដីដែលមិនជោគជ័យយកមកដាក់នៅក្នុងខ្លួនវាអត់ជោគជ័យទេព្រោះអ្នកខ្លះបកកើតទ្រឹស្ដីមិនទ្រឹស្ដីអត់ជោគជ័យដល់ចឹងក៏ដាក់នៅក្នុងខ្លួនគាត់អត់ធ្វើទេដើរផឹកដើរស៊ីដើរប្រព្រឹត្តស៊ីណាដល់ពេលអស់ពេលវេលាស្លាប់គេសែងទៅផុតហើយដល់អត់មានអ្នកសម្រេចយ៉ាងមិនយ៉ាត់ឲ្យបងប្អូនលោកថាមិនយ៉ាត់ប្អូនឡើយឬបងឡើយមិនគេសម្យ៉ាងតិចម៉េះយើងបណ្ឌិតមើលមើលបណ្ឌិតមិនយ៉ាត់បងឬប្អូនយើងក៏ធ្វើឲ្យខ្លះនេះគឺជាបញ្ហាដែលកើតឡើងសម្រាប់ dunya នោះក៏គេអត់ពេញចិត្តនឹងអំពើម៉ាស៊ីតដែរពេញម៉ាស៊ីតដែរអ៊ីប៊ុនអ៊ូម៉ាត់បានបន្តទៀតថាខុសមីនសិហាតិកាលីម៉ារ៉ាឌីកាវ៉ាមីនហាយាតិកាលីម៉ោតិកាចូលអ្នកទាញយកផលចំណេញអំពីពេលដែលអ្នកមានសុខភាពល្អសម្រាប់ពេលជំងឺមកដល់ហើយក៏ពេលដែលមានអ្នកមានជីវិតនៅលើដុនយ៉ានេះមុនពេលសេចក្តីស្លាប់មកដល់អាប់ឌុលឡោះអ៊ីប៊ុនមស្អូដបាននិយាយនៅក្នុងហាឌីសមួយនៅក្នុងទ្រឹស្ដីមួយទៀតថាអ៊ីននីឡាអំគូទូអរ៉ាយូឡាអានអារ៉ាហ៊ូហ្វារីហានហ្វាឡៃសាហ្វីសៃអ៊ីនមីនអាមលីឌុនយ៉ាវ៉ាឡាអាមលីអាខីរ៉ាគាត់ថាខ្ញុំខឹងសម្បាចំពោះបុគ្គលម្នាក់ដែលបើសិនជាខ្ញុំឃើញថាគាត់នៅទំនេរណាអត់ធ្វើអីសោះឌុនយ៉ាក៏អត់ធ្វើអាខីរ៉ាក៏អត់ធ្វើអានេះខ្ញុំស្ទើរតែដាក់ទណ្ឌកម្មគាត់មានន័យថាសាហាបនប៊ីគឺមិនបានពេញចិត្តនឹងអ្នកដែលប្រើប្រាស់ពេលវេលាអត់ខ្ជិះខ្ជីនោះទេដាច់ខាតគឺអត់ទេដាច់ខាតអ៊ីបហាសានបសរីគាត់បាននិយាយថាស្ថានភាពរបស់អ្នកសាឡាហ៍មុនមុនអ្នកដែលធ្វើល្អមុនមុនគឺចេះអដរកទូអខ្វាមាន់កានូអាឡាអូកាតហ៊ីមអាសាដហិរសានមីងគុំអាឡាដរ៉ាហ៊ីមីគុំវ៉ដានានីរីគុំហាសានបសរីគាត់បាននិយាយថាស្ថានភាពរបស់អ្នកសាឡាហ៍អ្នកដែលធ្វើល្អមុនមុននោះគឺខ្ញុំធ្លាប់ជួបមនុស្សក្រជាក្រុមជាក្រុមដែលពួកគេគិតអំពីពេលវេលារបស់គេនោះណាគេយកចិត្តទុកដាក់ជាងពួកអ្នកទាំងអស់គ្នាគិតពីមាសប្រាក់លុយដេរ៉ាហាំលុយឌីណាតសំដៅទៅលើទ្រព្យសម្បត្តិរបស់ពួកអ្នកនេះគឺស្ថានភាពអ្នកមុនមុនចឹងមានន័យថាពេលវេលារបស់គេមានតម្លៃណាស់ដោយតែលើកឡើងខាងដើមថាជាពេលវេលាវាគឺជាទ្រព្យធននៃអ្វីអ្វីទាំងអស់ចឹងពួកគេបានយកចិត្តទៅនឹងពេលវេលាជាងឌុនយ៉ាពេលបច្ចុប្បន្ននេះគិតពីទ្រព្យសម្បត្តិលុយកាក់ជាងពេលវេលាឥឡូវយើងមើលមើលមនុស្សប្រមាណអ្នកអ្នកខ្លះដេកឲ្យលក់ទេដើម្បីរៀបគម្រោងតែស្អែកត្រូវធ្វើយ៉ាងម៉េចឲ្យបានលុយចំណូលប៉ុន្តែគាត់ភ្លេចថាតើស្អែកអល់ឡោះដកញាវើគាត់ឬក៏អត់អត់បានគិតទេព្រោះលុយកាក់នេះវាធំណាស់បើសិនជាមានឡានទំនើបទៅមានបនស័កទៅត្រូវគេសរសើរវាងប់ណាស់អាគេសរសើរនឹងភ្លេចគិតតែខ្លួនឯងស្លាប់ដូចនេះអត់ទេដូច្នេះហើយបានជាយើងទាំងអស់គ្នាទៀមទានៅក្នុងការពិនិត្យឡើងវិញពុំមួយស្រាប់ពេលវេលារបស់យើងនៅមានអ្នកដែលស្លាប់ហើយគាត់អស់ពេលវេលាហើយដូច្នេះយើងកែលម្អពេលវេលារបស់មានរបស់យើងនេះតែលីនៅមាននេះឲ្យទៅជាល្អព្រោះមុនសេចក្តីស្លាប់មកដល់ព្រោះគ្មានពេលណាមួយរៀបរៀងមនុស្សមិនឲ្យស្លាប់នោះទេបារកអល់ឡោះលីវ៉ាលាគុំហ្វីលកូរ៉ានីលអាស៊ីមវ៉ាណាហ្វានីវ៉ៃយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនអលអាយ៉ាតវ៉ាហ្ស៊ីគីលហាគីមអកូលូម៉ាតស្មាអ៊ូនវ៉ាអស្តាហ្វូរុលឡោះអលអាស៊ីមលីវ៉ាលាគុំមីនគុលលីザមហ្វាស្តាហ្វីរូអិនណូហូវ៉ាលហ្គាហ្វូររ៉ហ៊ីម